បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលជាអ្នកចូលចិត្តចិញ្ចឹមមាន់ទាំងអស់បាទថ្ងៃនេះខ្ញុំមានបទពិសោធន៍ចែករំលែកក្នុងការចិញ្ចឹមមាន់ឲ្យវារស់បានល្អដែលយើងប្រើដែលថ្នាំបុរាណខ្មែរយើងណានេះមាន់ខ្ញុំខែនេះគឺខែមាន់ឈឺអីប៉ុន្តែខ្ញុំប្រើថ្នាំបុរាណ របស់ខ្មែរយើងហ្នឹងគឺថាមាន់ស៊ីចំណីបានល្អណាស់នេះឃើញទេបងប្អូននេះមាន់ខ្ញុំមេតែ5ទេប៉ុន្តែអឺលទ្ធភាពដែលកូនរស់បានវាច្រើននេះបាវានេះកូនក្រោយក្រោយទៀតនេះតែ5ទេថាក្នុងមួយមេបើសិនជាលក្ខខណ្ឌវាពងច្រើនឧបមាថាពង10បើលក្ខខណ្ឌវាញាស់បាន10អញ្ចឹងវាបងប្អូនខ្លះចាំរស់ញាស់10ក៏ប៉ុន្តែមាន់នឹងអត់រស់ដល់10ដែលវាញាស់ទេអញ្ចឹងវាអាចនឹងសល់5 6ក្បាលអីមាន់ខ្ញុំចំពីតូចខ្ញុំអត់លែងទេបើធំធំចេះខ្ញុំលែងឲ្យវាស៊ីចំណីតាមចិត្តពេលណាដែលឈឺខ្ញុំចាប់ផ្ដើមហើយចាប់ក្រុងវាដើម្បីឲ្យវាអឺផឹកទឹកថ្នាំកុំឲ្យវាឈឺ ឥឡូវបងប្អូនកុំចំណាយពេលយូរតោះទៅមើលថ្នាំបុរាណខ្មែររបស់យើងដែលខ្ញុំដាក់ឲ្យវាផឹកជាប្រចាំសម្រាប់មាន់នេះបងប្អូននេះគឺថ្នាំបុរាណរបស់យើងឯងនេះថ្នាំបុរាណរបស់យើងគឺខ្ញុំត្រាំជាមួយនឹងស្រាណាឥឡូវថាថ្នាំបុរាណសម្រាប់ព្យាបាលមាន់ឬក៏ដើម្បីពៅឲ្យមាន់ស៊ីចំណីបានល្អហើយវាមិនឆ្លងនៅជំងឺថែមទៀតណានេះនេះគឺជាអឺរុក្ខជាតិមើមដែលខ្ញុំយកមកដំហើយយកមកត្រាំជាមួយនឹងដែលស្រាសហើយក្នុងមើមនេះគឺខ្ញុំយកមកច្រើនមុខណាបាទមានទាំងដេងមានទាំងខ្ញីមានទាំងប៉លីមានទាំងខ្ទឹមសបាទសិតតែអឺរបស់ក្តៅជាពិសេសគឺមួយថែមថែមមួយទៀតគឺល្មៀតបាទល្មៀតគឺជារុក្ខជាតិមួយយ៉ាងដែលជួយដល់ប្រព័ន្ធរំលាយអាហាររបស់សត្វបាទរបស់សត្វឲ្យប្រព័ន្ធរំលាយអាហារវាបានល្អហើយពពុះខ្ញីគឺជាប្រភេទមួយដែលអាចនឹងថាផ្សះនៅជំងឺក្នុងពោះវៀនដែរនិងមួយទៀតអាចនឹងទប់ស្កាត់ជំងឺផ្ដាសាយព្យាបាលជំងឺផ្ដាសាយលើសត្វមាន់បូកជាមួយនឹងខ្ទឹមសដែរអញ្ចឹងនេះគឺជាឱសថបុរាណហើយខ្ញុំប្រើនេះខ្ញុំប្រើអឺចិត្តកន្លះឆ្នាំហើយខ្ញុំសាកពិសោធន៍មើលដល់ខ្លួនឯងគិតថាមាន់រស់ល្អស៊ីបានល្អហើយមិនថាថ្នាំនឹងវាល្អ100%ទេបងប្អូនក៏ប៉ុន្តែវាជំនួសដល់ថ្នាំពេទ្យមួយចំនួនដែរប៉ុន្តែបើក្នុងលក្ខខណ្ឌមាន់ដែលយើងឈឺខ្លាំងបាទឈឺខ្លាំងសង្កត់ខ្លាំងវាមិនស៊ីចំណីនិយាយថាជំងឺសង្កត់ខ្លាំងគឺវាមិនស៊ីចំណីអាហ្នឹងអឺมันអាចដាក់អាហ្នឹងដាច់បានទេតើយើងដែលរោថ្នាំដែលពេទ្យយកមកដាក់អានេះគ្រាន់ថាយើងបង្ការណាបង្ការឲ្យវាផឹកហើយវាស៊ីទៅវាធំធាត់បានល្អធំធាត់លឿនហើយសុខភាពល្អទៀតលទ្ធភាពមាន់រស់បើសិនតែញាស់10លទ្ធភាពវារស់10គឺ10ប៉ុន្តែបងប្អូនត្រូវតែក្រុងវាក្រុងវាដូចខ្ញុំក្រុងមីមួយនេះចឹងមួយនេះខ្ញុំក្រុងឲ្យវានៅអញ្ចឹងឲ្យខ្ញុំដាក់ដាក់កតោទឹកឲ្យវាផឹកអញ្ចឹងអីមួយនេះកូនតែពីរឯងដោយសារតែវាពងចូលលោកឡំគ្នាទៅវាជន់បែកកូនផងវាជន់ចង្កត់កូនវាងាប់អស់ទៅសល់តែពីរហើយណាមួយវាញាស់មុនក្រោយគ្នាទៀតអាមុនញាស់ពីរទៅវាញាស់រៀងយូរជាងគេខ្ញុំមិនបានចាប់អារម្មណ៍មើលទុកឲ្យវានៅហ្នឹងរហូតដល់វាស្គមរីងរៃអត់ចំណីស៊ីចាំឲ្យវាញាស់គ្រប់គ្នាមិនចាំដាក់ដល់ពេលអញ្ចឹងវាងាប់ងាប់ហើយដល់ពេលខ្ញុំក្រុងជាមួយនឹងនេះទៅវាមានអាមេវាជន់បែកពងខ្ទីខ្ទីកូនឯងទឹកញាស់វាជន់បែកខ្ទីខ្ទីពោះ អាកូនដែលញាស់មុនដំបូងវាគេកុកអមេវាចុះសបុកហ៎ដល់ពេលអញ្ចឹងងាប់សល់ពីរអញ្ចឹងពីរហ្នឹងរស់ខ្ញុំដាក់ទឹកឲ្យផឹកហ្នឹងគឺស៊ីចំណៃណាស់បងប្អូនមើលកែវាដល់នេះស៊ីចំណៃហើយសុខភាពល្អណាស់បាទនេះគឺអឺបច្ចេកទេសចែកជូនបងប្អូនអរគុណច្រើន។